បាទសួស្តីអតិថិជនបាទខ្ញុំបាទធឹមសរមសូមជម្រាបសួរនិងសូមធ្វើការណែនាំទីតាំងដីមួយកន្លែងដែលមានទីតាំងស្ថិតនៅភូមិរមាសឃុំតាំងក្រសាំងស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបាទដីនេះចម្ងាយត្រឹមតែ3គីឡូម៉ែត្រប៉ុណ្ណោះបាទពីសាលាស្រុកទឹកផុសឬពីផ្សាររមាសខេត្តកំពង់ឆ្នាំងបាទបងប្អូនដីនេះគឺជាប្រភេទដីសហគ្រាសបាទដីកែងដែលមានផ្លូវខាងមុខទទឹង45ម៉ែត្រផ្លូវចំហៀងទទឹង8ម៉ែត្របាទសូមជំរាបថាដីនេះផ្លូវអត់តល់ទេទាំងខាងមុខនិងខាងចំហៀងបាទផ្លូវខាងមុខគឺជាផ្លូវតភ្ជាប់រវាងផ្លូវជាតិលេខ5ត្រង់ផ្សារថ្នល់ទទឹងឆ្ពោះទៅទីរួមខេត្តពោធិ៍សាត់បាទសូមបញ្ជាក់ថានៅតាមដងផ្លូវនេះគឺមានរមណីយដ្ឋានទេសចរធម្មជាតិជាច្រើនបងប្អូនអាចទៅលេងទឹកធ្លាក់ស្រែអំពិលក៏បានទឹកធ្លាក់ច្រកល្អៀងក៏បានកប៉ាល់លើយ៉ោកបាទគឺមានរមណីយដ្ឋានទឹកធ្លាក់ស្អាតបាទអរគុណប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចធ្វើការទំនាក់ទំនងមកខ្ញុំបាទតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងការផ្សាយខាងលើបាទសូមអរគុណនិងសូមជម្រាបលា។